Founder មកចាស់ក្រុមហ៊ុន Vivo Cambodia អូខេបងប្អូនរងចាំបន្តិចបងប្អូនមានដឹងទេគាត់ចាប់ផ្ដើមនៅក្នុងវិស័យបច្ចេកវិទ្យារយៈពេល នៅឆ្នាំ 1997 វត្តមកគេបងប្អូនពិភពលោកបងប្អូនណានៅកូរ៉េស្គាល់វ៉យកនិចខ្លះស្គាល់វ៉យកនិចដែលយើងបញ្ចូលកាតមួយម៉ឺនវត្តបាន 150 មានសម្លេងរំខានអាចជាសាយផងបងប្អូនលោកគ្រូសៃហាសូមជួយមើលផងបាទអូខេអញ្ចឹងសួរថាតើនៅពេលដែលរូបលោកជាបិតាស្ថាបនិកមួយរូបនៅក្នុងវិស័យបច្ចេកវិទ្យារយៈពេល 2 ឆ្នាំចុងក្រោយមនុស្សទាំងអស់ទាំងអស់គ្នានៅលើពិភពលោកទទួលបាននូវសុខភាពល្អអាចថែរក្សាសុខភាពរបស់ខ្លួនឯងគ្រាន់តែពាក់ឧបករណ៍នេះនៅលើដៃអាចតាមដានជីវិតរបស់ខ្លួនឯងជាប្រចាំហើយយើងមិនចាំបាច់ចំណាយលុយច្រើនដើម្បីទៅឲ្យពេលទេបាទណាចាប់ពីពេលនៅទៅទៅបងប្អូនទាំងអស់គ្នាអាចថែសុខភាពរបស់ខ្លួនឯងបានអាចពិនិត្យសុខភាពរបស់ខ្លួនឯងបានអាចការពារសុខភាពរបស់ខ្លួនឯងនិងគ្រួសាររបស់យើងបានដែលគ្រាន់តែពាក់
ួលបានលុយចំណេញមហាសាលផងដែរអញ្ចឹងយើងទៅមើលជាមួយគ្នាថាតើយើងបានលុយដោយវិធីណាហើយតើផលិតផលរបស់យើងមានភាពអស្ចារ្យយ៉ាងដូចម្តេចខ្លះ